បានប្តីល្អប៉ុណ្ណឹងហើយនៅមករឿងធ្វើបាបគ្នាទៀតនាងឯនេះលងងដល់កហើយសង្ឃឹមថាលែងលះគ្នាឆាប់ឆាប់ចុះទៅប្តីគេពេកគេលួគូអស់ស្លាញ់ដល់ហើយណាពេលនេះអាកាសល្អម្ដងហើយគួរតែដុតភ្លើងបន្ថែមទៅវាល្អគិតតើមនុស្សស្រីដែលឆេឆាវរត់រួចគ្មានហេតុផលបែបនេះវាល្ងងដល់ថ្នាក់ហ្នឹងណោះគ្រាន់តែគេដុតភ្លើងបន្តិចក៏ឆាប់ឆេះរោរៀបពេញខ្លួនវាទៅហើយល្ងងនោះល្ងងមិនក៏ប្រពន្ធមកល្ងងមិនហេធ្វើស្អីមិនចេះគិតមុខគិតក្រោយសោះរឿងអ្នកឈ្នះរដូវកាលពី